ទៅបើខ្លាញ់ញៀនតែមិនចប់ទៀតតែឆៅបងតែឆៅមកអូយើងទិញទៅទិញចឹងខាតឆៅកន្លះគីឡូទៅ 4,500 មក 3,500 បងខ្ញុំទិញតែទិញឲ្យឆៅមកបងឲ្យឆៅកន្លះគីឡូមកទឹកទៅអូចាំប្រហែល